បាទសួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំបាទរៀបចំធ្វើតុក្កតាបន្តទៀតបាទរៀនទី9បាទអញ្ចឹងក្នុងវគ្គនេះយើងមករៀនអំពីការប្រើប្រាស់ motion បាទហើយនិងការដូរតួអង្គបាទតួអង្គបានន័យថាតួអង្គនេះនៅខាងមុខណាហើយយើងចង់ឲ្យតួអង្គនេះមកខាងឆ្វេងបាទអញ្ចឹងយើងមើលថាតួអង្គឈរនៅមុខបែបនេះហើយនឹងតួអង្គមកឆ្វេងយើងធ្វើពាក្យមិនបាទយើងមើលទស្សនាបន្តិចបាទថ្ងៃទី1ជាថ្ងៃចុងឆ្នាំយើងនឹងទៅដើរលេងនៅឯវាលស្រែតើឯងទៅដែរទេតើទៅនៅទីនោះសប្បាយណាស់នៅវាលស្រែខ្ញុំទៅដែរយេបាទអញ្ចឹងយើងឃើញរូបភាពនេះគឺបាទមានតួអង្គមួយកំពុងតែនិយាយបាទណាហើយតួអង្គនេះកំពុងតែធ្វើកាយវិការហើយតមកបាទតួអង្គនេះគឺយើងផ្លាស់ប្ដូរបាទគឺយើងស្វិចវាមកឆ្វេងមែនណាទៅយកតួអង្គមួយទៀតមកឆ្វេងបានន័យថាតួអង្គនេះគឺតួអង្គឆ្វេងទី2ណាអញ្ចឹងតួអង្គគឺរត់មកហើយព្រមទាំងនិយាយបាទអញ្ចឹងសួរថាតើយើងធ្វើរបៀបម៉េចបាទអញ្ចឹងយើងចាប់ដើមរៀបចំធ្វើទាំងអស់គ្នាបាទទី1យើងត្រូវតែមានស៊ីនបាទហើយស៊ីននេះខ្ញុំប្រើស៊ីនមួយណាក៏បានដែរបាទស៊ីនយើងចេញតែនេះណាស៊ីនខ្ញុំប្រើស៊ីននេះមួយនេះណាអញ្ចឹងខ្ញុំបង្កើតថ្មីបាទខ្ញុំព្យាយាមកាត់ថ្មីបាទអញ្ចឹងខ្ញុំស៊ីនគឺយើងអាចទាញឬក៏ទាញពី resolution ណាមួយយើង set up គេអាចឲ្យស៊ីនយើងណាជាងការយើងមានស៊ីនហៅថាស៊ីនហ្នឹងគឺ free ឲ្យយើងខ្លះណាចុះយើងអាចឧទាហរណ៍ជាស៊ីនណាមួយមកប្រើមកឥឡូវខ្ញុំយក street ខ្ញុំប្រើឬក៏ path tool ណាយក path tool មកប្រើអូខេបានដូចនេះណាអញ្ចឹងខ្ញុំចុច R ចុចទាញទៅបាទដើម្បីខ្ញុំអាច X-ray ពីតួអង្គនៅដាក់ណាណាអូខេអញ្ចឹងស៊ីនហ្នឹងគឺមានស៊ីន manager ឯនេះណាស៊ីនគឺមានរូបទាំងអស់ហ្នឹងណាស៊ីនបាទអញ្ចឹងយើងបន្ថែមតួអង្គបាទតួអង្គគឺតួអង្គមេទី8មុនណាដោយសារតួអង្គនេះខ្ញុំបង្កើតមួយទៀតបាទហើយបង្កើតមួយទៀតចាំមើលវគ្គក្រោយណាខ្ញុំប្រាប់ពីរបៀបបង្កើតវាហើយយើងមានតួអង្គមួយនេះបាទហើយចាំខ្ញុំដល់ link នៅក្នុងការ download តួអង្គ2ហ្នឹងណាដើម្បីយើងងាយស្រួលមករៀនអូខេអញ្ចឹងយើង zoom ក่อนយើងអាចទៅឈរនៅហ្នឹងបាទទាំងហ្នឹងអូខេឥឡូវយើងចាប់ដើមនិយាយណាយើង record គឺយើងគឺខ្ញុំនិយាយផ្ទាល់តែម្ដងខ្ញុំ create script ណាហើយចុច record មកយើងចុច record voice បាទហើយយើងចុច record តែម្ដងឥឡូវនេះគឺនៅថ្ងៃទី1រដូវឆ្លងឆ្នាំបាទយើងនឹងទៅដើរលេងនៅស្រុកស្រែតាឯងទៅទេហើយយើងចុចបាត់បាទហើយយើងអាច record មកសារទៀតបាទយើង record ខណាយើងអាចចុច record សារទៀតតែឧទាហរណ៍ថាយើង record ត្រូវយើងចាក់សារសារដើមឥឡូវនេះគឺនៅថ្ងៃទី1រដូវឆ្លងឆ្នាំបាទយើងនឹងទៅដើរលេងនៅស្រុកស្រែតាឯងទៅទេអាក់បន្តិចណាឥឡូវខ្ញុំរីកនសាទៀតឥឡូវនេះនៅរដូវឆ្លងឆ្នាំនៅថ្ងៃទី1តើឯងចង់ទៅដើរលេងនៅស្រុកស្រែជាមួយខ្ញុំទេឥឡូវនេះនៅរដូវឆ្លងឆ្នាំនៅថ្ងៃទី1តើឯងចង់ទៅដើរលេងនៅស្រុកស្រែជាមួយខ្ញុំទេបាទអញ្ចឹងខ្ញុំពេញចិត្តប៉ុណ្ណឹងខ្ញុំคลิก OK ឥឡូវនេះនៅរដូវឆ្លងឆ្នាំនៅថ្ងៃទី1តើឯងចង់ទៅដើរលេងនៅស្រុកស្រែជាមួយខ្ញុំទេបាទអញ្ចឹងខ្ញុំអាចយកតួអង្គនេះធ្វើសម្លេងសម្រាប់ការនិយាយតួអង្គមួយទៀតណាតែតួអង្គមួយនេះគឺខ្ញុំលាក់បាទអញ្ចឹងខ្ញុំយកតួអង្គនឹងលាក់បាទហើយតួ
អង្គមួយទៀតគឺសម្រាប់ការ animate បាទអំបីមិញខ្ញុំផ្លេច add តួអង្គមួយនេះឥឡូវតួអង្គនេះគឺសម្រាប់ឆ្លើយឆ្លងបាទនេះខាងលើនេះហើយខាងលើក្រោបណាអញ្ចឹងខ្ញុំ play ភាសាទៀតឥឡូវនេះនៅរដូវឆ្លងឆ្នាំនៅថ្ងៃទី1តើឯងចង់ទៅដើរលេងនៅស្រុកស្រែជាមួយខ្ញុំទេបាទយើង stop ដំណឹងបាទហើយបរិនេះបាទហើយយើង open timeline ដើម្បីយើងមើល fast scan ណាមើលអ្វីបើគាត់បាទអ្វីបើគ្រីនេះបាទយើងបើកដើម្បីយើងមើលអញ្ចឹងខ្ញុំ record មកហើយនឹង record គឺនឹងមាន load លើនេះណាមុននឹងគឺខ្ញុំផ្លេចបើកវាបាទឥឡូវនេះយើងបើកមើលអូខេឥឡូវយើង record ណាបាទចឹងចាប់ដើម record បាទបាទខ្ញុំទៅដែរដោយសារនៅស្រុកស្រែនោះគឺមានទេសភាពស្អាតស្អាតហើយគួរឲ្យសប្បាយណាស់យេបាទសំឡេងតិចបាទបាទខ្ញុំទៅដែរដោយសារនៅស្រុកស្រែនោះគឺមានទេសភាពស្អាតស្អាតហើយគួរឲ្យសប្បាយណាស់យេដូចតិចអស់សំឡេងកម្លាំងអូខេឥឡូវយើងយកប៉ុណ្្នឹងណាដើម្បីឲ្យយើងបានបាទបាទខ្ញុំទៅដែរដោយសារនៅស្រុកស្រែនោះគឺមានទេសភាពស្អាតស្អាតហើយគួរឲ្យសប្បាយណាស់យេបាទកន្លែងនេះគឺលឹងលឹងឡើងបាក់ឃើញទេបាទសំឡេងคลิกអញ្ចឹងអេបាទកន្លែងនេះមានคลิกមួយណាអញ្ចឹងយើងคลิกកន្លែងនេះយើងលុបចេញយើងចុច break កាត់ហ្នឹងហើយយើងចុចវាឲ្យ delete ឃើញទេគណៈយើងចុចនៅឆ្វេងគឺចេញមកឆ្វេងអញ្ចឹងយើងចុចមកស្ដាំបាទយើងមានវ៉ល់មួយទៀតណាយើងអាច delete វាចោលបាទមែនអេបាទគឺបាត់คลิกអូខេឥឡូវបាទយើងមើលទី1ឥឡូវនេះនៅរដូវឆ្លងឆ្នាំបាទយើងអាច add motion បាទយើងคลิกបរិទី1នេះយើង add motion មក animate បាទយើងអាចនេះយកមួយណាក៏បានដែលយើងពេញចិត្តណា exciting បាទ exciting ឥឡូវនេះនៅរដូវឆ្លងឆ្នាំនៅថ្ងៃទី1តើឯងចង់ទៅដើរលេងដែរចង់ទៅដើរលេងបាទអញ្ចឹងយើងដូរទៀតណាយើងអាចរើស motion មួយណាដែលយើងពេញចិត្តមកយើងអាចយកវាថតមួយទៀតណាសក្ស្រាយជាមួយខ្ញុំទេបាទបាទខ្ញុំទៅដែរដល់សានបាទទៅទៀតណាយើងថតម្ដងទៀតនៅសក្ស្រាយនោះគឺមានទេសភាពស្អាតស្អាតហើយគួរឲ្យសប្បាយណាស់យេបាទកន្លែងយើងនេះគឺបាទមើលគួរឲ្យសប្បាយណាស់យេទេសភាពស្អាតស្អាតហើយគួរឲ្យសប្បាយណាស់យេទេសភាពស្អាតស្អាតហើយគួរឲ្យសប្បាយណាស់សបាយណាយគួរឲ្យសបាយណាយហើយគួរហើយគួរឲ្យសបាយគួរឲ្យសបាយហើយគួរឲ្យសបាយមកគួរឲ្យគឺកន្លែងនេះណាគឺយើងរើសកន្លែងនេះតែយើងចុច space ដើម្បីយើង play វាដើម្បីយើងរើសមើលថាតើចំណុចកន្លែងណានៃសំឡេងគឺយើងនឹងឲ្យវារត់ទៅឆ្វេងបាទអូខេកន្លែងនេះគឺខ្ញុំ duplicate វាណាមូលហេតុគឺដើម្បីកុំឲ្យបាត់សំឡេងហើយយើងដូរមនុស្សមួយទៀតអូខេឥឡូវខ្ញុំចុច duplicateបានហើយ copy 2ដងណាបានចុចទៅគឺ copy 2ដងហើយយើងមើល signature គឺមាន2ណាអូខេអញ្ចឹងបរិសរដែលយើង copy ហើយនេះគឺមាន face ហើយ motion ដូចគ្នាណា motion ដូចគ្នាហើយ motion វាណា face បាទដូចគ្នាក៏ប៉ុន្តែបរិសរទី2នោះគឺយើងដូរតួណាបរិសរនេះគឺយើងដូរតួបានលើចូលនៅទី2នេះយើងដូរតួណាបាទយក SI ណាយើង double click វាដើម្បីយើងដូរ
រងចាំបន្តិចវារីផ្លេសអាចាស់រីផ្លេសតួអង្គនេះណាអញ្ចឹងវាទៅតួអង្គនៅខាងឆ្វេងឯតួអង្គ left side ណានៅជាងអូខេឥឡូវខ្ញុំដូរតួហើយហើយទីមួយខ្ញុំបិទហើយបើកណាដើម្បីឲ្យវាបង្ហាញទៅតួអង្គវានៅត្រង់ចំណុចហ្នឹងអូខេខ្ញុំ mark វាទុកឡើងមួយណាអញ្ចឹងយើងបិទបើកនេះបានន័យថាយើងកំណត់នេះហៅថា visible វានេះឃើញខ្ញុំឃើញណាបាទខ្ញុំចូលទៅ frame ទី1បាទចុចមកដើម្បីវាទៅ frame ទី1ណាអញ្ចឹងខ្ញុំដាក់វាបានន័យថាបកគោលនោះគឺខ្ញុំដាក់វាបាត់ហើយហើយបកគោលនេះបាទខ្ញុំមិនទៅមិនលាក់ទេឥឡូវយើងរត់នៅបកគោលឈីតនេះដើម្បីឲ្យវាទៅដល់យើងទាញយើងមុខណាយើងទាញយើងក្រោមនេះមកដល់ហើយនេះបាទអញ្ចឹងកន្លែងហ្នឹងគឺឲ្យឈីតទី1ឈីតទី1នេះណាឈីតទី1នេះគឺយើងហាយបាត់ឈីតហ្នឹងណាអូខេយើងមើលឈីតទី1ទី2ណាឈីតទី1ទី2គឺខុសគ្នាបន្តិចណាឈីតទី1ឈីតទី1និងឈីតទី2ណាទី1ទី2អូខេឈីតទី2នេះយើងទី2នេះយើងคลิก motion នេះបាទយើងបើក motion នេះដើម្បីយើងធ្វើឲ្យវាបន្ថែម motion វាណាដើម្បីជន់ motion អាចនេះអូខេឥឡូវយើងបន្ថែម motion វាដល់យើង animate វាយកពាក្យmotion បាទហើយយើងយកពាក្យ human នេះបាទហើយ camel ពលនេះរត់បាទលើកដៃឲ្យរត់មកនេះយើងคลิกរបស់คลิกមកគឺយើងឲ្យសម្បាច់លើកដៃឲ្យរត់ឃើញណាអញ្ចឹងឲ្យវារត់វែងតិចមកវែងគូឲ្យសប្បាយណាស់យេយេហ្នឹងឲ្យដល់ដំណឹងណាហើយយើងមើល transform យើងនេះ transform ទី1ហើយយើងរបស់คลิก transform នេះណាហើយយើងទាញមកបាទទាញឲ្យគាត់រត់ប្រព័ន្ធអេក្រង់អូខេឥឡូវយើង play ចំណុចហ្នឹងណាគូឲ្យសប្បាយណាស់យេបាទឬក៏ចំណុចនេះឲ្យគាត់រត់នៅមួយកន្លែងសិនណារត់មួយកន្លែងសិនយេសប្បាយណាស់យេឲ្យសប្បាយណាស់យេសប្បាយណាស់កន្លែងនេះណាអញ្ចឹងយើង copy ឲ្យ frame នេះមកតម្លាក់កន្លែង frame ហ្នឹងណាបាទគឺគាត់នៅរត់នៅដែរគូឲ្យសប្បាយណាស់យេយេបាទអញ្ចឹងនៅក្នុង frame នេះគឺបានន័យថា actor assign នេះគឺគាត់អាចងាកមុខមកឆ្វេងណាឥឡូវយើងទាញយើងសន្តោសយើងចុចតែនេះមកណាតិចនេះហៅថា profile face នេះគឺយើង record វាណាចុច record ហើយចុច space ទូឲ្យសប្បាយណាស់យេបាទតែប៉ុណ្្នឹងបាទអញ្ចឹងយើងបានface record នេះបាទ face record គឺគាត់ងាកមកជួយនេះបកពីគ្រីបនេះគឺគួរឲ្យសប្បាយណាស់យេទៅបាទអូខេអញ្ចឹងយើងបាន animation បាទហើយជាមួយនឹងគ្រីបអញ្ចឹងគ្រីបនេះបញ្ចប់ដំណឹងណាអញ្ចឹងយើងមើលថាគ្រីបនេះបញ្ចប់510អញ្ចឹងយើងคลิกមកយើងយកទៅ510អូខេអញ្ចឹងរបៀបខ្ញុំធ្វើគឺអង់គ្លេសបន្តិចណាអត់អីយើងអាចសិក្សាតិចតិចទៅបាទឥឡូវខ្ញុំ play ឥឡូវនេះនៅរដូវឆ្លងឆ្នាំនៅថ្ងៃទី1តើឯងចង់ទៅដើរលេងនៅស្រុកស្រែជាមួយខ្ញុំទេបាទៗខ្ញុំទៅដែរដោយសារនៅស្រុកស្រែនោះគឺមានទេសភាពស្អាតស្អាតហើយគួរឲ្យសប្បាយណាស់យេបាទគឺយើងបញ្ចប់បែបនេះអូខេអញ្ចឹងសង្ឃឹមថាបងប្អូនអាចយល់បានអំពីរបៀបនៃការធ្វើបានហើយនៅក្នុងចំណុចនេះដែរគឺបាទយើងមានតួអង្គហើយយើង record script ណាអញ្ចឹងយើងអាច record script បាន
តែខ្លួនឯងយើងពេលយើង record ហើយគឺយើងអាចយកមកកាត់វាណាដើម្បីកុំឲ្យវាលឺសំឡេងរ៉ែបាទយើងប្រើ Adobe Audition នេះបាទហើយតទៅមកយើងប្រើ Sony Vegas ដើម្បីយើងកាត់ចេញណាអញ្ចឹងយើងបញ្ចប់អាហ្នឹងមួយបាទវារៀនទី9គឺមានប៉ុណ្ណឹងណាអូខេហើយទីទៀតយើងមកមើលរៀនបន្តទៀតយើងអាចកែកុនដៃអីតិចតួចណាប្រតិអត់ដៃយើងអត់ចង់បានអញ្ចឹងទេយើងចង់បានវាផ្សេងណាឬក៏កាយវិការលើកដៃមកខាងឆ្វេងខាងស្ដាំអីផ្សេងបាទអញ្ចឹងបាទវគ្គ9នេះគឺយើងបញ្ចប់មេរៀនទី9នេះយើងចប់ប៉ុណ្ណឹងណាអញ្ចឹងខ្ញុំផ្ដល់ project នេះណាដើម្បីយើង download យកទៅប្រើតែខ្ញុំមិនដឹងថាតើយើងជាប់ copyright project នេះទេបើសិនជាគេប្រេគឺយើងអាចយកបានណាតែបើថាយើងបាក់អត់ចេញទេយើងអាចប្រើស៊ីនណាស៊ីនមួយផ្សេងទៀតបានណាស៊ីនដើម្បីយើងអាចយកមកប្រើប្រាស់ក្នុងនេះបានអញ្ចឹងបងប្អូនកុំភ្លេចប្រើប្រាស់នៅក្នុងកម្មវិធី Cartoon Animator 4ណាគឺ version របស់ខ្ញុំគឺចុងក្រោយតែឲ្យតែ4ចុចគឺបងប្អូនអាចប្រើបានហើយហើយបើសិនជា4ចុចមើលខ្ញុំមើលពាក្យអានេះ4ចុច1ណា4ចុចហើយជា4ចុច1គឺយើងមានអានេះណាបាទ version ក្រោយគឺយើងមាន add to photoshop យកមកដើម្បីឲ្យយើងអាចបន្ថែមប្រូបបន្ថែមអីបានភ្លាមៗអូខេសង្ឃឹមថាវគ្គនេះបងប្អូនយល់ណាអាចចូលបានបាទអញ្ចឹងខ្ញុំបាទមករាំងសូមបញ្ចប់វគ្គនេះបាទហើយវគ្គក្រោយគឺយើងអាចកែប្រែ motion តិចតួចឲ្យមុននឹងយើងអាចឆ្លងទៅធ្វើរឿងប្រេនិទានដែលខ្ញុំបានរៀបចំ script play បាទគឺងាយបាទអញ្ចឹងយើងរៀនបដាបដាតិចតិចយើងអាចធ្វើបានហើយបាទសូមអរគុណបាទសូមជម្រាបលាហើយបើសិនជាមានចំណុចណាខ្វះខាតសូមខន្តីបើកទោសចំពោះខ្ញុំបាទផងណាបាទអញ្ចឹងបងប្អូនបើមិនទាន់បាន Subscribe ទេសូមជួយ Subscribe ម្នាក់មួយណាដើម្បីយើងរៀនមេរៀនបន្តទៀតជាមួយខ្ញុំទៅមុខបាទពួកខ្ញុំនៅធ្វើច្រើនទៀតបាទអញ្ចឹងអរគុណបាទជម្រាបលាបាទបាយបាយ